ប្រិមន្តជាទីមេត្រីថ្ងៃក្រោយឲ្យរៀងបុរស់ម្នាក់ពេលកំពុងធ្វើចតាល័យសាដើរហើចាក់ឡានច្រើនក៏ឡាញត្រូវផាក់ពិណី2លានរៀលប្រិមន្តបងប្អូនមួយចំនួនតំណងជាបានជ្រៀមដឹងហើយថាកាលពីពេលថ្មីថ្មីកន្លងទៅនេះរាជរដ្ឋាភិបាលបានចេញអនុក្រឹត្យចំនួន2ដើម្បីតុបស្កាត់នឹងឆ្លើយតបការឆ្លងរិចរ iel ដាល់ ជាអន្តរជាតិនៃជំងឺឆ្លងដោយធ្វើការផាកពិន័យដោយមិនរៀបរៀងការអនុវត្តច្បាប់ប្រមត្តនផ្សេងទៀតលើអ្នកមិនធ្វើចតាល័យស័កនិងអ្នកនាំកិច្ចវៃបើតាមអនុក្រឹត្យការធ្វើចតាល័យស័កត្រូវអនុវត្តចម្ពោះរលពរដ្ឋខ្មៃនិងជនបរទេសដែលធ្វើដំណើរពីក្រៅប្រទេសចូលមកកម្ពុជាតាមក្របមជ្ឈបាយនិងបុគ្គលដែលបានប៉ះពាល់ផ្ទាល់ ឬដោយប្រយោលជាមួយអ្នកជំងឺ Covid-19 ឬជាមួយអ្នកដែលសង្ស័យថាមានផ្ទុកមេរោគកូវីដ -19 ដែលបង្កជាជំងឺ Covid-19 ការធ្វើចត្តាឡីស័កត្រូវបានធ្វើឡើងនៅក្នុងមណ្ឌលចត្តាឡីស័កណាមួយដែលកំណត់ដោយក្រសួងសុខាភិបាលឬទីកន្លែងណាមួយផ្សេងទៀតតាមការកំណត់របស់ក្រសួងឬដោយរដ្ឋាភិបាលថ្នាក់ក្រមជាតិអនុក្រឹត្យចែងថាត្រូវពិនិត្យជាប្រាក់ មួយលានរៀលទៅ5លានរៀលចម្ពោះបុគ្គលដែលគេវ៉ៃមិនចង់ធ្វើចតាលិខិតឬបុគ្គលដែលគេចេញពីកន្លែងធ្វើចតាលិខិតរយៈពេលនៃការធ្វើចតាលិខិតត្រូវកំណត់ដោយក្រសួងសុខាភិបាលការអនុវត្តកាលពីពេលកន្លងទៅក្រសួងសុខាភិបាលគឺមានរយៈពេល14ថ្ងៃនៃការធ្វើចតាលិខិតឲ្យតម្រូវឲ្យធ្វើតែសំណាក់យ៉ាងតិច2ដងហើយបើយោងតាមអនុក្រឹត្យដល់ដែលត្រូវពីនៃជាប្រា 10លៀនរៀលប្រមាណ2500ដុល្លារទៅ50លៀនរៀលប្រមាណ12500ដុល្លារចំពោះអ្នកផ្ដើមគ umnn ដឹកនាំណៃនាំញុយញងបាញ់ចោះបាញ់ចូលឬជួយសម្រួលដោយចេតនាដល់បុគ្គលដែលធ្វើចតាល័យស័កឲ្យកិច្ចចេញពីការត្រួតពិនិត្យរបស់មន្ត្រីចតាល័យស័កឬកិច្ចវេះពីការធ្វើចតាល័យស័កឬកិច្ចចេញពីកន្លែងនោះហើយថ្មីថ្មីនេះ អនុវត្តតាមអនុក្រឹត្យនេះនៅព្រឹកថ្ងៃទី5ខែមីនាឆ្នាំ2021មានបុរាណម្នាក់ត្រូវបានរដ្ឋបាលខេត្តព្រះសីហនុផាកពិណីជាទឹកប្រាក់ចំនួន2លានរៀលជាមួយនឹងការប្រមែរបន្ទែម2វិធានការក្តៅបន្តក្នុងករណីមិនអនុវត្តត្រឹមត្រូវពេលធ្វើចតាល័យសាការផាកពិណីនេះដោយសារតែបុរាណខាងលើអនុវត្តមិនត្រឹមត្រូវ ពេលដាក់ធ្វើចតាល័យស័កក្នុងផ្ទះខ្លួនឯងដោយបានចាញ់ដើរហើចាក់ឡាត់ចរានកន្លែងក្នុងក្រុងព្រះសីហនុមន្ត្រីដែលចោះផាកពិន័យបានអុយនឹងថាបុរោះនេះឈ្មោះនៅចន្ទាមានអាស័យដ្ឋាននៅភូមិ5សង្កាត់លេខ4ក្រុងព្រះសីហនុជាប់របងសាលារៀនហ៊ុនសែនមត្តេភិបក្រុងព្រះសីហនុ ធ្វើការនៅក្នុងស្ថាប័នរាជការឯកជនមួយក្នុងក្រុងព្រះសីហនុជាអ្នកពាក់ព័ន្ធដោយប្រយោលជាមួយនឹងអ្នកជំងឺកូវីដ -19 ដែលក្រមការងារឆ្លើយតបបន្តមន្ទីរសុខាភិបាលខេត្តដាក់ឲ្យធ្វើចតាល័យស័ក្តិដោយខ្លួនឯងនៅក្នុងផ្ទះចាថ្ងៃក្រោយឲ្យរៀងបរិភោគម្នាក់ត្រូវបានផាក់ពីនៃ2លានរៀលបន្ទាប់ពីចាក់ចែងពីកន្លែងធ្វើចតាល័យស័ក្តិដល់ជាលាតជាចរន្តកន្លែងក្នុងក្រុងព្រះសីហនុ ដាល់តងវើនេះពិតជាមិនត្រឹមត្រូវនោះឡើយការធ្វើជាតាល័យសាគឺដម្រូវឲ្យនៅនឹងកន្លែងមិនឲ្យដើរទៅណានោះទេជីវៀងការฉลองរីករាយដាល់មេរោគកូវីដ19កាន់តែច្រើននេះក៏ជារឿងមួយសម្រាប់ឲ្យបងប្អូនទាំងអស់គ្នាដាល់ធ្វើជាតាល័យសានៅតាមមណ្ឌលផ្សេងៗគួរតែនៅមួយកន្លែងមិនគួរប្រឆាំងជាមួយនឹងប័ណ្ណបញ្ជានោះទេ នេះដើម្បីការពារអាយុជីវិតរបស់ខ្លួនឯងផងគ្រូសានិងអ្នកដទៃផងចូលកុំចាញ់ពីកន្លែងធ្វើចតាល័យសាអីយើងរួមគ្នាទប់ស្កាត់ជំងឺ Covid-19 ទាំងអស់គ្នាចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា